ក្នុងវីដេអូនេះគឺយើងនឹងមកសិក្សាតកតងជាមួយនឹងរបៀបនៃការកំណត់ បង្កើតជាប្រភេទdrop down list ចឹង drop down list ហ្នឹងគឺយើងគ្រាន់តែធ្វើការ select ទៅលើតួនាទីឬក៏ភេទប្រុសឬក៏ភេទស្រីទៅគឺជាការស្រេចតែម្ដងអូខេអញ្ចឹងដើម្បីយើងធ្វើការកំណត់វាអញ្ចឹងយើងធ្វើការ select ទៅលើ column ជួរនីមួយមកអញ្ចឹងក្នុងនេះគឺខ្ញុំចង់ធ្វើការកំណត់ភេទប្រុសឬក៏ភេទស្រីរួចហើយយើងចូលទៅកាន់ពាក្យថា data ហើយយើងមករមើលពាក្យថា data validation អញ្ចឹង data validation នៅទីនេះយើងចុច លើវាមក ដល់ត្រង់ឥឡូវនៅទីនេះយើងដូរពី any value ទៅជា list ហើយនៅទីនេះទៀតថាយើងចង់បានជាភេទស្រីអញ្ចឹងស្រីថាស្រីហើយយើងក្បៀសមួយក្បៀសមួយហើយយើងស្រីពាក្យថាប្រុសចូលមួយទៀតរួចហើយចុចលើពាក្យថា បាទសិលទៅលើវាបែបហ្នឹងហើយយើងចូលទៅកាន់ tên này luôn là tí này chứ nhà bố designer rồi có marketing rồi có agent rồi có sale là chẳng thật bạn chẳng này cứ rồi biếm đi ca cộng nọt chia bập hết drop down list đài nghi sử dụng post chỉ muốn đi ca bằng bình bỏ mình cho tôi có nông